ជំរាបសូមស្វាគមន៍ប្រិមិត្តនិងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទតទៅនេះសូមប្រិមិត្តតាមដានស្ដាប់ព័ត៌មានថ្មីមួយមានចំណងជើងថាទូបងនៅដល់ជើងមេឃក៏បងទៅរកអូនដែរនេះជាវិចារណ៍របស់លោកឌួងឆាយបាទពោលទៅកាន់គូរណ្ដឹងរបស់លោកដែលត្រូវជាអនាគតភរិយានៅពីខាងមុខនៅថ្ងៃសេចក្តីស្រឡាញ់តែម្ដងបាទអញ្ចឹងសូមប្រិមិត្តតាមដានទស្សនារូបភាពក៏ដូចជាស្ដាប់ខ្លឹមសារពាក់ព័ន្ធទៅនឹងវោហាររបស់លោកឌួងឆាយដូចតទៅជាការពិតណាស់បាទដូចប្រិមិត្តពុកម៉ែបងប្អូនបានដឹងរួចហើយពាក់ព័ន្ធទៅនឹងលោកឌួងឆាយដែលបច្ចុប្បន្នកំពុងតែរស់នៅមានសេចក្តីសុខជាមួយនឹងគូរណ្ដឹងដែលយើងអាចនិយាយបានថាអនាគតភរិយានៅពេលដ៏ខ្លីខាងមុខហើយសូមបញ្ជាក់ផងដែរថាគូរណ្ដឹងរបស់លោកឌួងឆាយគឺនៅក្មេងទេប្រិមិត្តមិនជាអាយុអីច្រើនប្រហែលទេប្រិមិត្តជាទីមេត្រីយ៉ាងណាមិញគូរណ្ដឹងរបស់លោកឌួងឆាយត្រូវបានគេដឹងផងដែរថាជានារីម្នាក់ដែលមានរូបសម្រស់បាទស្រស់ស្អាតយើងអាចនិយាយបានថាមានសម្បត្តិទាំង4បាទគឺរូបសម្បត្តិចរិយាសម្បត្តិទ្រព្យសម្បត្តិបាទនឹងមួយទៀតបាទគឺវិជ្ជាសម្បត្តិបាទគឺចេះសពគ្រប់តែម្ដងបាទដឹងទុក្ខធរៈបាទលោកឌួងឆាយមែនតែនបាទមិនថានៅជាតិឆ្ងាយនោះទេគឺគេហៅថាប្រតិបត្តិបាទគ្រប់ពេលវេលាទាំងអស់បាទធ្វើឲ្យបានល្អបំផុតបាទនៅក្នុងនាមជាភរិយានៅពេលខាងមុខដល់ថ្ងៃនេះហើយប្រិមិត្តអញ្ចឹងនេះជារឿងមួយដែលដាស់តឿនដល់សតិឬក៏អារម្មណ៍របស់លោកឌួងឆាយឲ្យរឹតតែស្រឡាញ់ពេញចិត្តទៅដល់គូរណ្ដឹងរបស់លោកយ៉ាងខ្លាំងនឹងគេថាស្គាល់ជំរៅចិត្តគ្នាទៅវិញទៅមកសពគ្រប់បែបយ៉ាងទាំងអស់ដោយសារតែចំណុចទាំងអស់នេះហើយទើបធ្វើឲ្យលោកឌួងឆាយបាត់ស្រឡាញ់ខ្លាំងដល់ថ្នាក់ខ្វះនាងមិនបានឡើយប្រិមិត្តប្រិមិត្តជាទីមេត្រីជាស្ដែងកាលពីថ្ងៃទី14កុម្ភៈត្រូវថ្ងៃបុណ្យសក្តិស្រឡាញ់បានឃើញលោកឌួងឆាយបង្ហោះបាទរូបថតដែលថតយ៉ាងផ្អែមល្ហែមជាមួយនឹងគូរណ្ដឹងហើយភ្ជាប់ពាក្យដែលមានខ្លឹមសារយ៉ាងផ្អែមល្ហែមយ៉ាងដូចនេះថាទិវានក្តីស្រឡាញ់បាទអូនសំឡាញ់បាទព្រឹកមិញកំថាឡាយបងនៅមហាកំផែងចិនសូម្បីតែបងនៅដល់ជើងមីជើងមុខណាក៏បងស្វែងរកអូនបាទនៅថ្ងៃនេះដែរគឺអត់មានឲ្យខានទេបាទហើយថ្ងៃណាគឺជាទិវានក្តីស្រឡាញ់របស់យើងទាំងពីរណាដែរបាទជាការពិតណាស់ខ្ញុំបាទសូមបញ្ជាក់ឡើងវិញពាក់ព័ន្ធទៅនឹងប្រវត្តិខ្លះៗរបស់បាទអនាគតភរិយារបស់លោកឌួងឆាយហើយបច្ចុប្បន្នជាគូដណ្ដឹងរលាយនោះបាទគឺជានារីវ័យក្មេងមួយរូបហើយមានសម្បត្តិទាំង4ដូចខ្ញុំបាទបានជម្រាបជូនបាទជាចៅរបស់អុកញ៉ាមួយរូបដែលមានឈ្មោះបោះសម្លេងនៅក្នុងសង្គមយើងហើយជាអ្នកលក់មាសពេជ្រនៅខេត្តតាកែវទៀតផងប្រិមិត្តអញ្ចឹងមិនមែនជាអ្នកធម្មតាទេបើនិយាយអំពីបុណ្យផលវិញគឺថាគាត់មានបុណ្យខ្ពស់ណាស់ហើយគូរណ្ដឹងរបស់លោកឌួងឆាយបាទវាស័ក្តិសមបំផុតហើយជាមួយនឹងលោកឌួងឆាយដែលជាអុកញ៉ាបាទវ័យក្មេងមួយរូបផងដែរដែលមានឈ្មោះបោះសម្លេងនិងមានតួនាទីយ៉ាងសំខាន់នៅក្នុងការរួមចំណែកកសាងសង្គមជាតិរបស់យើងនោះប្រិមិត្តបាទខ្លឹមសារនៃរបបរបាយមិញខ្ញុំបាទសូមបញ្ចប់ឲ្យប្រិមិត្តដែលសង្ឃឹមថាបងប្អូនយល់ជ្រាបពាក់ព័ន្ធទៅនឹងបាទសក្តីស្រឡាញ់បាទរវាងលោកឌួងឆាយនិងគូដណ្ដឹងបាទលោកបានពោលពាក្យថាថ្ងៃណាក៏ជាថ្ងៃសក្តីស្រឡាញ់ដែរកាត់បាទប្រិមិត្តតាមការពិតទៅថ្ងៃសក្តីស្រឡាញ់ថ្ងៃ14កុម្ភៈគ្រាន់តែជាថ្ងៃមួយដែលគេរំលឹកនៃសក្តីស្រឡាញ់សម្រាប់បាទពាក្យសក្តីស្រឡាញ់បងប្អូនដឹងហើយបាទស្រឡាញ់រវាងឪពុកម្ដាយកូននឹងឪពុកម្ដាយបាទរវាងបងប្អូនបង្កើតមិត្តភ័ក្តិបាទរួមសាលាមិត្តភ័ក្តិរួមថ្នាក់ក៏ដូចជាសក្តិស្រឡាញ់រវាងគូសង្សារថ្មងថ្មីបាទដែលបោះសរបញ្ជាក់ឲ្យឃើញថាមិនក្បត់គ្នាមិនចំណាយនានាជានេះបង្ហាញនូវភាពស្មោះត្រង់បាទនេះហើយជាទិវានៃក្តីស្រឡាញ់មិនមែនមានន័យថាយើងយកការមួយតងទៅជូនដារីណាម្នាក់ហើយគេហៅថាមានចិត្តបាទមិនល្អបរិសុទ្ធសម្រាប់រូបនាងដែលពាក្យខ្លះគេថាផ្កាមួយតងបាទរហូតដល់ធ្វើឲ្យនាងទឹកភ្នែកបាទឈឺចាប់មួយជីវិតនោះទេប្រិមិត្តអញ្ចឹងស្ទីវិញក្តីស្រឡាញ់មិនសំដៅទៅលើស្រឡាញ់ភេទនឹងភេទទេគឺស្រឡាញ់ម្ដាយនិងកូនបាទប្ដីប្រពន្ធឬក៏មិត្តបាទរួមអាជីពជាមួយគ្នាក៏ដូចជារួមថ្នាក់បាទរួមសាលាជាមួយគ្នាគេហៅថាទីវិញនៃក្តីស្រឡាញ់ជារៀងរាល់ថ្ងៃតែម្ដងបាទថ្ងៃណាក៏ថ្ងៃស្រឡាញ់ដែរយើងមិនចាំបាច់ទៅថ្ងៃ14កុម្ភៈទេថ្ងៃនេះគ្រាន់ជាថ្ងៃរំលឹកបាទកុំឲ្យយើងភ្លេចនៅការស្រឡាញ់ពុកម្ដាយមិត្តភក្តិក៏ដូចជាអនាគត
ភរិយាឬក៏ស្វាមីរបស់យើងនោះបាទយើងត្រូវតែផ្ដល់សេចក្តីស្លាញ់គ្នាទៅវិញទៅមកបាទខ្ញុំបាទសូមបញ្ចប់ខ្លឹមសាររួមត្រឹមនេះឲ្យប្រិមិត្តសង្គមរបស់បងប្អូនយើងយល់ច្បាស់ពាក់ព័ន្ធទៅនឹងខ្លឹមសារនៃទិវាក្តីស្លាញ់ដូចលោកលួងខៃបានមានប្រសាសន៍អំបញ្ញមិញដែលខ្ញុំបាទលើកយកបង្ហាញជូនថាថ្ងៃណាក៏ជាថ្ងៃក្តីស្លាញ់ដែរឲ្យតែយើងផ្ដល់ក្តីស្លាញ់ឲ្យគ្នាទៅវិញទៅមកបាទមានគ្រប់ម៉ោងគ្រប់នាទីនោះគឺយើងនឹងមានសក្តិបង្គោលទាំងអស់គ្នាទាំងម្ដងបាទប្រិមិត្តអេកុំភ្លេចណាជួយចុច Subscribe Channel របស់ខ្ញុំបាទផងដើម្បីទទួលបានព័ត៌មានថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបន្ថែមទៀតបាទហើយកុំហៅឆ្កងបើសិនជាកើតមានសូមប្រិមិត្តមេត្តាខន្តីបិទុនឹងជួយរួមមតិយោបល់មកអរខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយបំផុតបាទអេមួយវិញទៀតអេក៏សូមខន្តីបិទុផងដែរនៅអ្វីដែលមិនបានគ្រប់ទុកកុំហៅឆ្កងបាទសូមប្រិមិត្តជួយរួមមតិយោបល់ខ្ញុំបាទទទួលយកមកកែលម្អបាទរីករាយហើយក៏សូមអនុញ្ញាតលោកបងកាយគ្រប់លៀប្រិមិត្តក្រុមនេះសន្យាថាវិលមកជួបបងប្អូននៅពេលក្រោយបាទអរគុណ